សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមករៀនដាក់បកងស្ដាច់ឃុំណាបងប្អូនណារៀនដាក់រៀនធ្វើបកងដើម្បីរៀនធ្វើបកងដើម្បីបង្កើតស្ដាច់ឃុំណាបងប្អូនណាបកងឈើទទេអញ្ចឹងយើងត្រូវលាងយើងត្រូវជូតសម្អាតជូតវាសិនយើងយកក្រមួនមកជូតវាបានជាប់ណាបងប្អូន នេះបងប្អូននេះយើងលាបវាអញ្ចឹងមកដើម្បីយើងយកអាឃ្វីនសែលមកបិទជាប់ហ្នឹងបងប្អូននេះបងប្អូននេះយើងយកឃ្វីនសែលទៅជ្រលក់នៅក្នុងផ្ទះក្រមួនមកយកមកបិទលើហ្នឹងមកវាជាប់តែយើងអត់ដាក់នេះទេបិទតែជាប់វិញ nhâm bay rồi នេះបងប្អូននេះហើយបន្ទាប់ពីហើយមកយើងកាប់វាមកយើងយកវាទៅដាក់ក្នុងទូ កាប់វាមកពោលវា ឥឡូវនេះក៏ជាប់អមឡើយ ប៉ុណ្ណឹងមកយើងយកវាទៅដាក់ក្នុងទូទៅបានហើយ